ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាបាទដោយសារតែកំណើននៃសិស្សានុសិស្សមានការកើនឡើងជាបន្តបន្ទាប់ដែលធ្វើឲ្យសាលាបឋមសិក្សាមួយកន្លែងនៅឯភូមិព្រៃសម្ពរឃុំសម្បួរស្រុកស្វាយទៀបខេត្តស្វាយរៀងគឺសាលារៀនបឋមសិក្សាសាមគ្គីរាំងសីដែលស្ថិតនៅមិនឆ្ងាយប្រមាណពីទីរួមខេត្តស្វាយរៀងនោះទេជួបការលំបាកខ្វះអគារសិក្សាដោយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សបានប្រកាសសូមឲ្យសប្បុរសជនក៏ដូចជាក្រសួងអប់រំយុវជននិងកីឡាមេត្តាជួយសម្រួលសាងសង់អគារបន្ថែមឲ្យបានសមរម្យសម្រាប់ពួកគាត់លោកអ៊ុឈុនដែលជានាយកសាលាបឋមសិក្សាសាមគ្គីរាំងសីដែលមានទីតាំងជាមួយនឹងវត្តសាមគ្គីរាំងសីនោះនៅក្នុងភូមិសាស្ត្រដែរដែលបានឲ្យដឹងថាសប្តាហ៍សាលាមានអគារសិក្សា3ខ្នងរួចហើយដែល2ខ្នងស្មើនឹង8បន្ទប់ហើយមួយខ្នងទៀតនោះមាន3បន្ទប់ដែលសិស្សមានចំនួនប្រមាណជាជាង400នាក់កំពុងតែសិក្សារាល់ថ្ងៃដែលក្នុងមួយបន្ទប់គឺធ្វើជាទីចាត់ការនឹងបណ្ណាល័យតែម្ដងលោកនាយកសាលាបឋមសិក្សាសាមគ្គីរាំងសីបានបន្ថែមថាដោយសារតែមានកំណើនអ្នកចំណូលស្រុកច្រើនហើយភាគច្រើនគ្រួសារកម្មកររោងចក្រដែលមានកូនតូចគ្រប់អាយុចូលរៀនពួកគេបានពពាក់ប្រពួនចុះឈ្មោះកូនរបស់ខ្លួនមកចូលរៀនយ៉ាងច្រើនលើសពីការស្មានហើយធ្វើឲ្យខ្វះនៅអគារសិក្សាដូចជាបន្ទប់រៀនបាទបណ្ណាល័យអីជាដើមតុកៅអីផងដែរទោះយ៉ាងណាក៏ដោយគឺលោកនាយករងលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលសិស្សសូមអំពាវនាវដល់សប្បុរសជនក៏ដូចជាថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាសូមមេត្តាជួយបន្ថែមនៅអគារសិក្សាឲ្យបានជាច្រើនខ្នងបន្ថែមទៀតព្រមទាំងបំពាក់នៅសម្ភារៈសាលាឲ្យបានសមរម្យផងដែរហើយពាក់ព័ន្ធទៅនឹងបន្ទប់សិក្សានេះគឺលោកវ៉ាវុធីដែលជាអនុប្រធានការិយាល័យអប់រំយុវជននិងកីឡាស្រុកស្វាយទៀបលោកបានបញ្ជាក់ថានៅសាលាបឋមសិក្សាមួយនេះពិតជាខ្វះបន្ទប់សិក្សាមែនហើយមើលទៅហាក់ដូចជាមានការចង្អៀតណែនតាន់តាប់ណាស់ក្នុងមួយថ្នាក់មួយថ្នាក់ដែលឥឡូវនេះយើងគ្នំគ្នាគៀងគរសប្បុរសជនដើម្បីជួយសាងសង់បន្ទប់សិក្សាឬអគារសិក្សាបំផែនបាទអរលោកលោកស្រីប្រិមិត្តជាទីមេត្រីធានអំសូមអរគុណចំពោះការគាំទ្ររបស់លោកលោកស្រីប្រិមិត្តទូរទស្សន៍ខ្ញុំចំពោះការផ្សព្វផ្សាយព័ត៌មានទាំងការផ្សាយព័ត៌មានផ្ទាល់ការផ្សព្វផ្សាយព័ត៌មាននៅឯស្ទូឌីយោនៃការ Like កណ្ដាលរបស់ធានអំដែលប្រិមិត្តតែងតែគាំទ្រហើយប្រសិនបើអរលោកលោកស្រីប្រិមិត្តបាទមានបញ្ហាផ្សេងៗដែលចង់ឲ្យខាងក្រុមព័ត៌មានធានអមយើងចុះទៅផ្ទាល់ដើម្បីថតយកទិដ្ឋភាពហេតុការណ៍ផ្សេងៗដើម្បីផ្សព្វផ្សាយក្នុងចេតនាដើម្បីដោះស្រាយជាការរួមចំណែកចំពោះបញ្ហាដែលកើតឡើងនៅក្នុងសង្គមដែលមានជាច្រើនដូចជាបញ្ហាដីធ្លីបាទមានបញ្ហាតាក់ទងការរំលោភបំពានផ្សេងៗពីអ្នកមានលុយអ្នកមានអំណាចជាដើមនេះអលោកលោកស្រីអាចទំនាក់ទំនងមកលេខទូរស័ព្ទនៃធានអមរបស់យើងគឺលេខ012 69 6679 098 23 68 99ឬលេខ077 78 78 001បាទសូមឲ្យអលោកលោកស្រីប្រិមិត្តបាទមានបញ្ហាអ្វីកុំភ្លេចទូរស័ព្ទតំណងមកធានអមយើងផ្សាយព័ត៌មានពិតគ្រប់ទីកន្លែងជូនអលោកលោកស្រីហើយស្វែងរកដំណោះស្រាយដែលអាចរួមចំណែកធ្វើឲ្យបញ្ហាដែលកើតមាននៅក្នុងសង្គមអាចត្រូវបានកាត់បន្ថយជាបន្តបន្ទាប់ហើយស្ថាប័នដែលជាអង្គភាពធានអមនេះគឺប្រកាន់ជំហរវិជ្ជាជីវៈដោយធ្វើការឈរលើគោលការណ៍ព័ត៌មានពិតគ្រប់ទីកន្លែងបាទ